ីតមួយហ្នឹងអូគាត់ធ្វើបង្ហាញឲ្យមើលតើណូហើយនេះយើងត្រូវបលេសវាឲ្យស្អាតនេះមិនបលេសទៅអីខ្ញុំឃើញនៅតាមហាងកាទៀវហាងអីនេះជ្រក់ម្រេចចឹងគេដាក់ទាំងតងទាំងគ្រាប់ទាំងអស់ហ្នឹងចាំបាច់បលេសទៅអីរសារនំខាមអាហ្នឹងជ្រក់ញ៉ាំធម្មតាណាស់រ៉េណូហើយលក់កំសើបបានថ្លៃដែរហើយដល់ពេលគេបលេសស្អាតចេះហ៎មើលទៅមានសុខភាពហើយគុណភាពនៅអនាម័យលក់បានថ្លៃទៀតលក់បានប៉ុណ្ណាទៅថ្លៃមកខាំ 20,000 ហីបានថ្លៃគួសមហ្នឹងមកខាំ 20,000 នេះចូលរ៉េណូគេថាប្រមាណហ៎ហើយមិនទៅបោះតងម្រេចចោលទេចូលបើយើងបលេសឲ្យទុកទៅអីតងបោះចោលទៅហីរ៉េណូតងម្រេចក៏មានស្លាប់ប្រយោជន៍ដែរណាហើយមានកវត់ចោលអញ្ចឹងនិយាយរើសមកមិនហីទុកទៅអីចោះតងម្រេចហ្នឹងយកធ្វើតែយកធ្វើតែហ្នឹងហើយតែម្រេចតែតងម្រេចតែតងម្រេចស្ងួតដូចយើងធ្វើបើស្លឹកតែស្លឹកអីចឹងតែគេយកតងម្រេចនេះហាយស្ងួតចឹងទៅគេមានវិធីរបស់គេអប់ស្ងួតបីចឹងយកទៅធ្វើឆុងតែបានទៀតហ៎អូចឹងវាថាអត្ថប្រយោជន៍នៃម្រេចគឺមានទាំងអស់ហ្មងតងម្រេចនេះនៅពេលដែលគេធ្វើជាតែហើយមិនថាក្មេងជាពិសេសគឺមនុស្សចាស់ផឹកទៅក៏ល្អសុខភាពព្រោះថាមនុស្សចាស់អាចាឈឺស្លាក់ដៃស្លាក់ជើងម្រេចហ្នឹងតងម្រេចគឺជួយសុខភាពគាត់ណាខ្ញុំគិតថាការប្រមូលផលម្រេចនៅទៅពិបាកនេះរសារនេះភែនៅពេលដែលយើងបេះវាពីដើមមកយើងត្រូវក្តិចយកមកតងធ្នមខ្លាចវាខូចដើមហើយដល់ពេលឥឡូវយកមកធ្វើជ្រក់ម្រេចនេះយើងត្រូវបលេះវាម្ដងមកគ្របយូរហត់បើមិនជិយើងមានម៉ាស៊ីនដាក់វាឲ្យវាយកជួយគ្របហ្មងតែជាល្អរសារអូរ៉េណូចេញមកខ្ជិលហ្មងស្អីក៏ហោម៉ាស៊ីនតិចទៀតណារ៉េណូឯងត្រូវកាប់ម៉ាស៊ីនបញ្ចុកបាយរ៉េណូឯងតិចមែនទេតែម្យ៉ាងដែរបើយើងធ្វើចេះទៅវាហៅថាកាំងយឺតដល់ដៃហ្នឹងចាំមកមានតម្លៃហ្នឹងណាឃើញយកបានថ្លៃហ៎ចិត្តទៅសំបីអាតងម្រេចអត់ចោលទេណោះធ្វើតងម្រេចគេຕົកធ្វើតែព្រោះញ៉ាំតែល្អសុខភាពខ្ញុំគិតខុសរសាគិតខុសអីគេគិតខុសមកខ្ញុំគិតថារសាយកមកធ្វើឈក់ម្រេចហើយបេះម្រេចមកតិចម៉េចមកបេះមកច្រើននេះនឹងមិនបាច់ទេធ្វើហត់ងាប់ហើយតែប៉ុណ្្នឹងមិនបើបេះយកមកគ្រាប់បងហើយឡើងយូរនេះរ៉េណូឯងអត់ចោលហ្មងតែសៃខ្ជិលនឹងមានច្រើនណាស់រ៉េណូឯងអីក៏ខ្ជិលហ៎មិនតិចយើងបេះទៅ1គីឡូសោះរសាហមបានរិចជ្រក់ឡើងយូរនឹងអង្គុយបេះម្ដងមកគ្រាប់ហ្នឹងចុះបើមករិចមកចកាកាលណាអស់ទៅរសាអូពេលដែលយើងត្រូវដល់ដៅធ្វើរិចជ្រក់គឺយើងអត់ប្របាក់អេគឺយើងពំបាស់ដៃជាមួយអ្នកភូមិអញ្ចឹងទៅណាតែគាត់អត់មានគេខ្លះគាត់បងស្រីគាត់ទៅនៅផ្ទះអញ្ចឹងទៅគាត់មកជួយបេះម្រេចឬក៏គាត់នេះបលេះម្រេចអញ្ចឹងទៅគាត់បានប្រាក់កម្រៃអញ្ចឹងទៅណាហើយយើងមិនប្រើកម្លាំងពីរអ្នកណាយើងពំបាស់ដៃគ្នាជួយគ្នាម្ដងណោះមកចាក់មកចាក់ទៅអីយើងរែងយើងយកតែកប់ពឹងធំទេអឺម្រេចដែលយើងយកទៅជួតតាមបែបស្តង់ដាររបស់គេតែគេត្រូវយកទៅដាក់លក់គេយកកប់ពឹងធំហើយបើតូចតូចនេះគេខ្ញុំជួមកហ្នឹងគឺហ្នឹងគឺយើងយកទៅធ្វើជាតែម្រេចវិញបបិយើងរែងហើយគឺយើងយកអាធំធំនេះចាក់យកលាងវាសម្អាតស្អាត
ហើយអាតូចតូចនេះយើងទុកយកធ្វើជាតែអូចាំមានថាអាតូចតូចយើងទុកធ្វើយកតែហើយបើអាធំធំនេះយើងធ្វើជ្រក់ហ្នឹងហើយនេះតើណាយើងបន្តមកយើងមានឲ្យស្អាតហើយនេះដូចឃើញអាក្របណាអាមេរិកណាដែរដែរទឹកហ្នឹងណាគឺយើងត្រូវស្រង់វាចេញព្រោះថាវាខូចខ្មោតអីចឹងណាអូស្រង់ចេញដូចយើងសម្រាំងពូជស្រូវដែរចឹងហ្នឹងហើយថាស្រូវទៅយើងសម្រាំងវាអាណាដែរដែរវាខូចហើយចឹងសម្រាប់អាមេរិកចឹងដែរដូចគ្នាហ្នឹងហើយវាអាដែរដែរហ្នឹងគឺយើងអាចយកជ្រក់បានទេទោះបីជ្រក់ក៏អត់ឆ្ងាញ់ដែរវាខូចគុណភាពរបស់អាអាមេរិកល្អល្អរបស់យើងនេះចឹងយើងត្រូវសម្រាំងវាស្អាតអស់ហើយអស់ហើយហ្នឹងហើយតែយើងយើងស្អាតហើយយើងស្រងណាដែរដែរអស់ហើយគឺយើងស្រងវាចេញដើម្បីយកទៅស្រោះដល់ពេលបានមកឃើញហ្នឹងដឹងវាបើសិនជាឲ្យខ្ញុំឈូកវិញខ្ញុំឈូកទាំងតោងហ្មងអូណាសម្រាប់ឈូកញ៉ាំធម្មតាបើយើងឈូកលក់ដល់បែរមានតម្លៃថ្លៃយើងត្រូវធ្វើស្អាតបែបនេះបែរឲ្យស្អាតហើយគេលាងទឹកឲ្យស្អាតទៅអាណាតូចតូចយើងអត់យកទេយើងយកតែគ្រាប់ធំធំយើងលាងទឹកស្អាតហើយយើងមិនលាងមកទឹកហ្នឹងឯណាយើងនៅលាងមកទឹកទៀតមកបានតបមកយើងចាក់ទឹកលាងចាក់ពីលើទៀតអូលាងពីលើយ៉ាងទៀតហ៎ណាអូអាណាម៉ៃណោះលាងឡើងពីបីទឹកហ្មងហើយទៅនោះទៅយកកាហ្វេលើចានហ្នឹងបន្តិចយកទឹកក្តៅមកអាគឺយើងយកមកស្រុះវាមកចាក់ក្តៅមកចាក់ក្តៅហ្មងណាអីទឹកនេះក្តៅណាតិចដាក់ទៅឆ្អិនអស់ទៅគេធ្វើម្រេចឈូកគេត្រូវដាក់ទឹកក្តៅអញ្ចឹងគេស្រោចាក់ណាយើងចាក់មកចាក់លិចម្រេចអូចាក់តើអស់ហ្មងហ្នឹងហើយយើងចាក់ឲ្យលិចម្រេចអស់ល្មមហើយតែពេលយើងត្រូវដាក់វាលិចម្រេចហ្នឹងទៅយើងក្លុកវាចេះកោក្លុកកោយើងហើយយើងទុករយៈពេល3នាទីបាទយើងស្រង់វាចេញហើយយើងទុកចឹងរយៈពេល3នាទីយើងស្រង់វាចេញទៅបាញ់នាទីតែនេះអូក៏មកខំពេលនៅសល់កន្លះនាទីទៀតអូនៅក្តៅតែដល់សារនេះហ្នឹងហើយតើយើងត្រាំទឹកក្តៅចឹងមកធ្វើម្រេចយើងស្លោកបានដល់មកហើយទៅនោះទៅយកឆ្នាំងលើក្រែមកតែយើងស្ទើរទុកហ្នឹងហើយណារ៉ូណូជួយចាប់ចាំជួយលើកកធុនចឹងហ្នឹងហូហើយត្រូវស្ងាញ់មានអីហ្នឹងមើលមកបាល់មើលម្ដងទៀតមើលអូផ្កាអំបិលតាហ្នឹងហើយលក្ខណៈពិសេសរបស់វាណាជួយយកទឹកក្នុងកធុនចឹងហ្នឹងយ៉ាអីដាក់កាមបិលចូលអត់មើលស្ងៀមចាំញ៉ាំប្រាប់ចេញចាក់កាមបិលចូលហ្នឹងណាកុំអាចាំញ៉ាំប្រាប់ដាក់ទាំងអស់មែនអត់ទេកាមបិលវិញគឺយើងដាក់តែពាក់កណ្ដាលខ្ញុំស្មានដាក់ទាំងអស់មិញហ្នឹងហើយហើយយើងកូរវាឲ្យសព្វអូជ្រក់ប្រើសិតកាមបិលអញ្ចឹងມັນថ្លៃកាមបិលថ្លៃដល់សោះនេះក៏ប៉ុណ្្នឹងមិញប្រហែលជា10000ហ្នឹងហើយ10000ហ្នឹងលក្ខណៈពិសេសនៃយើងជ្រក់ម្រេចហ្នឹងណាហើយនៅពេលយើងជក់ហើយអញ្ចឹងមកខំគឺ20000លុយខ្មែរយើង20000ហ្នឹងហើយហើយយើងលេបកាអំបិលអញ្ចឹងទៅទុករយៈពេលប៉ុន្មានហ្នឹង
អូរយៈពេល2ថ្ងៃអូ2ថ្ងៃណោះព្រមបានឈក់ម្រេចយូរដែររសាហ្នឹងហើយទៅយើងត្រូវទៅបេះម្រេចហើយហើយត្រូវប្រឡេះវាមួយមួយកុំឲ្យវាខូចណាហ្នឹងហើយជាពិសេសយើងត្រូវយកវាមកលាងទឹកហើយសោះទឹកក្តៅទៀតបន្ទាប់មកយកកាមអំបិលដើម្បីលាយវាចូលគ្នាហ្នឹងហើយហើយទុកវាពីរយប់ហើយប៉ណ្ណឹងខ្ញុំធ្វើឲ្យរណូឯងមើលគ្រាន់ជាការបង្ហាញណាបើរាល់ដងធ្វើម្ដងទៅ50គីឡូទៅ100គីឡូអូនេះមើលគីឡូហ្នឹងមកធ្វើខ្ញុំមើលទៅហ្នឹងហើយអត់អីខ្ញុំចេះហើយ